ទូរទស្សនិកជនសម្រាប់ព័ត៌មានដាច់ដឡែកនេះគឺគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់ការអភិរក្សនិងការលើកតម្លៃប្រាសាទព្រះវិហារឬហៅកាត់ថា ICC ព្រះវិហារនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះបានរៀបចំនៅកិច្ចប្រជុំបច្ចេកទេសលើកទី9របស់ខ្លួននៅក្នុងខេត្តសៀមរាបដើម្បីពិភាក្សាគ្នាលើការអភិរក្សនិងការអភិវឌ្ឍតំបន់រមណីយដ្ឋានប្រាសាទព្រះវិហារនិងប្រាសាទកោះកេកិច្ចប្រជុំនេះក្រោមវត្តមានលោកជំទាវបណ្ឌិតសភាចារ្យភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈទទួលបន្ទុកបេតិកភណ្ឌវប្បធម៌នៅក្នុងកិច្ចប្រជុំនេះអ្នកជំនាញបានលើកឡើងនៅរបាយការណ៍នឹងសំណើផ្សេងៗពីកិច្ចការងារអភិរក្សនិងអភិវឌ្ឍនៅរមណីយដ្ឋានប្រាសាទព្រះវិហារដូចជាវឌ្ឍនភាពនៃការសិក្សាសមត្ថលទ្ធភាពស្ដីពីគម្រោងអភិរក្សនិងជួសជុលប្រាសាទព្រះវិហាររបាយការណ៍វឌ្ឍនភាពការងារអភិរក្សនិងជួសជុលគោបុរៈទី5នៃប្រាសាទព្រះវិហារការកំណត់ប្រព័ន្ធរំដោះទឹកនិងលក្ខណៈភូកបសាសខាងក្រោមប្រាសាទការប្រមូលទិន្នន័យសម្រាប់សិក្សាចលនានិងការវិវត្តនៃកម្លាំងតិចតូនិកការសិក្សាស្ថិរភាពជំរាលថ្មទិន្នន័យពីបច្ចេកវិទ្យា LIDA និងស្ថានីយ៍ត្រួតពិនិត្យអាកាសធាតុរបាយការណ៍វឌ្ឍនភាពការងារអភិរក្សគម្រោងជួសជុលជណ្ដើរបុរាណខាងជើងដំណាក់កាលទី4ការសិក្សាស្រាវជ្រាវអំពីគោបុរៈទី4និងរចនាសម្ព័ន្ធពាក់ព័ន្ធរបាយការណ៍ស្ដីពីការអភិរក្សប្រាសាទតូចនិងសំណើអភិរក្សខ្លោងទ្វារនិងការសិក្សាបឋមនិងការអភិរក្សប្រាសាទអូអង្ក្រងដែលឡែកនៅតំបន់រមណីយដ្ឋានប្រាសាទកោះកេរក៏មានអ្នកជំនាញបានបង្ហាញពីការងារអភិរក្សនិងការអភិវឌ្ឍរួមមានគម្រោងអភិរក្សប្រាសាទបល្ល័ង្កត្បូងសំណើអភិរក្សនិងជួសជុលប្រាសាទកោះក្រងរបាយការណ៍វឌ្ឍនភាពការងារអភិរក្សនិងជួសជុលរូបបដិមាព្រះសិវរមការសហការសិក្សាស្រាវជ្រាវរួមគ្នារវាងអាជ្ញាធរជាតិព្រះវិហារនិងវិទ្យាស្ថាន Geoanthropology Max Planck Institute ហៅកាត់ថា MPI ស្ដីពីការរុករកប្រវត្តិនៃការតាំងទីលំនៅបុរាណកោះកេររបាយការណ៍អំពីការអនុវត្តការគ្រប់គ្រងទេសចរនៅប្រាសាទ5និងបានបង្ហាញនៅរបាយការណ៍អំពីប្រាសាទអំពីការរៀបចំតម្រាយផ្លូវទេសនាពីប្រាសាទខ្នាត្រពាំងអង្គខ្នាទៅប្រាសាទដំរីនិងសុខារូបវ័នព្រមទាំងបង្ហាញពីរបាយការណ៍របស់អ្នកជំនាញអាត់ហុកផងដែរសូមបញ្ជាក់ថាកិច្ចប្រជុំបច្ចេកទេសលើកទី9នៃគណៈកម្មាធិការ ICC ព្រះវិហារនេះដឹកនាំដោយសហប្រធាននៃប្រទេសចិននិងសហប្រធាននៃប្រទេសឥណ្ឌានិងមានវត្តមានអង្គការដៃគូអ្នកពាក់ព័ន្ធមកពីបណ្ដាប្រទេសមួយចំនួនចូលរួមផងដែរជាមួយគ្នានោះឯកឧត្តមគង់ពុទ្ធិកាអគ្គនាយកអាជ្ញាធរជាតិព្រះវិហារបានលើកឡើងពីរបាយការណ៍ដែលបានអភិរក្សនិងអភិវឌ្ឍបានល្អប្រសើរនាពេលកន្លងមកនៅតំបន់រមណីយដ្ឋានទាំងពីរនេះលទ្ធផលដ៏គួរឲ្យកត់សម្គាល់ក៏ត្រូវបានឆ្លុះបញ្ចាំងពីការខិតខំប្រឹងប្រែងជាបន្តបន្ទាប់និងសមូហភាពពីសំណាក់អ្នកជំនាញជាតិនិងអន្តរជាតិការរួមចំណែកពីក្រមអន្តរជាតិនិងអង្គការ UNESCO ការចូលរួមនិងការគាំទ្រពីអាជ្ញាធរមូលដ្ឋានខេត្តនិងគណៈកម្មាធិការអន្តរក្រសួងក្រោមការដឹកនាំដ៏ស្វាហាប់របស់លោកជំទាវបណ្ឌិតសភាចារ្យភឿងសកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈ